សូមជូនរឿងភ្លៀងកណ្ដាលយប់សួស្ដីប្រិយមិត្តទាំងអស់ជាទីនឹករលឹកថ្ងៃនេះខ្ញុំបាទមានរឿងខ្មោចពិតមួយដែលមិនគួរឲ្យខ្លាចប៉ុន្មានទេហើយរឿងនេះប្រិយមិត្តរបស់យើងឈ្មោះតុងគាត់បានផ្ញើមកឲ្យខ្ញុំជួយថែមថយតោះអញ្ជើញលោកអ្នករីករាយស្ដាប់ដោយមេត្រីដោយដែលបងប្អូនបានដឹងហើយថាខែនេះគឺជាខែ5អាកាសធាតុក្តៅហួតហែងធ្វើឲ្យមនុស្សស្ទើរតែមិនចង់ហ៊ានចេញក្រៅហើយបើនិយាយពីការប្រើប្រាស់ទឹកវិញសម្រាប់បងប្អូនដែលរស់នៅទីក្រុងឬតាមទីប្រជុំជនពួកគាត់អាចមានភាពងាយស្រួលក្នុងការប្រើប្រាស់ទឹកប៉ុន្តែសម្រាប់បងប្អូនដែលរស់នៅតាមទីជនបទដាច់ស្រយាលមិនមានប្រភពទឹកស្អាតចូលដល់ពួកគាត់ពិតជាពិបាករកទឹកប្រើណាស់គឺពួកគាត់ត្រូវពឹងពាក់ទាំងស្រុងទៅលើត្រពាំងឬបឹងដែលមានក្នុងភូមិប៉ុន្តែដោយដែលបាននិយាយខាងដើមថាខែនេះវារីងរាំងខ្លាំងណាស់ត្រពាំងបឹងបួក៏រីងអស់ទៀតតួយ៉ាងដូចជាត្រពាំងទឹកភូមិខ្ញុំបានរីងដាច់ទឹកតាំងពីប៉ុន្មានសប្តាហ៍មុនម្ល៉េះចំណែកទឹកពីងដែលបំរុងទុកក៏ប្រើអស់ទៀតប៉ុន្តែមានល្ងាចមួយម៉ោងប្រហែលជា5កន្លះមេឃក៏ស្រាប់តែស្រទំដូចជារកល់ចង់ភ្លៀងឃើញអញ្ចឹងខ្ញុំក៏ពោលម្នាក់ឯងថាមេឃអើយភ្លៀងមកចង់ភ្លៀងថ្មម៉ាន់ក៏បានដែរខ្ញុំនឹងចេញដងទឹកដាក់ពីងនិយាយរួចមួយសន្ទុះមេឃក៏ចាប់ផ្ដើមស្រឡះវិញធ្វើឲ្យខ្ញុំសង្កត់ចិត្តមែនទែនរួចក៏ចូលផ្ទះរកអីញ៉ាំលុះយប់បន្តិចខ្ញុំក៏ចូលគេងបាត់ទៅមានអីកំពុងតែគេងសុខសុខខ្ញុំស្រាប់តែទទួលអារម្មណ៍ថាអាកាសធាតុប្រែជាត្រជាក់ផ្លែធ្វើឲ្យខ្ញុំរងារួចទៅក៏មានទឹកស្រក់មកលើមុខខ្ញុំតក់តក់លុះពេលដឹងខ្លួនព្រះអើយនោះគឺជាទឹកភ្លៀងដែលស្រក់មកតាមដំបូលដែលលិចសោះយប់នោះភ្លៀងធំណាស់គឺជាភ្លៀងកក់ខែផងខ្ញុំរៀបនឹងគេងទៅវិញស្រាប់តែនឹកឃើញដល់ពាក្យដែលខ្លួនឯងបាននិយាយពីល្ងាចពេលហ្នឹងខ្ញុំក៏បានចេញពីផ្ទះដើម្បីទៅដងទឹកពីពាងដែលមានតោទឹកយកទៅចាក់ក្នុងពាងមួយទៀតអូភ្លេចប្រាប់ពេលហ្នឹងគឺម៉ោង 11:40 នាទីយប់ភ្លៀងបង្អុលមកខ្លាំងខ្លាំងប្រៀបដូចជាខឹងនរណាអញ្ចឹងធ្វើឲ្យខ្ញុំដងទឹកស្ទើរតែមិនទាន់ភ្លៀងកក់ខែអញ្ចឹងគឺវាមានលាយឡំជាមួយនឹងផ្គររន្ទះផងដែរយូរយូរម្ដងខ្ញុំក៏ភ្ញាក់នឹងសម្លេងផ្គរលាន់តែក៏សប្បាយនឹងការត្រងទឹកដែរព្រោះវាជាឱកាសល្អណាស់មិនដឹងថ្ងៃណាភ្លៀងទៀតឡើយបន្ទាប់ពីដងទឹកមួយប្រាវហើយខ្ញុំក៏ឈប់សម្រាកនៅសម្យ៉ាប់ផ្ទះឲ្យបានហត់បន្តិចពេលហ្នឹងប្រហែលជាម៉ោង12ហើយមកទៅខណៈនោះក៏មានផ្លេកបន្ទោភ្លឺឆ្វាចធ្វើឲ្យខ្ញុំបានឃើញអ្វីមិនដឹងរាងដូចជារូបរាងមនុស្សកំពុងតែឈរមុខផ្ទះដូចពេលផ្លេកបន្ទោម្ដងទៀតខ្ញុំក៏បានឃើញវាទៀតតែដោយសារផ្លេកបន្ទោលឿនលឿនពេកខ្ញុំមិនអាចមើលឲ្យបានច្បាស់សោះមិនដឹងថាជាអ្វីឲ្យប្រកបរួចទៅខ្ញុំក៏រត់ចូលក្នុងផ្ទះទៅយកពិលដើម្បីបញ្ចាំងមើលឲ្យច្បាស់តែពេលមកដល់ខ្ញុំមិនបានឃើញអ្វីនោះទេជាគិតច្រើនខ្ញុំក៏បានចេញទៅដងទឹកបន្តទៀតកំពុងតែដងទឹកសុខសុខក៏មានផ្លេកបន្ទោលមកទៀតហើយក៏ចៃដន្យចំពីលដែលខ្ញុំក្រឡេកទៅមើលមុខផ្ទះក៏ស្រាប់តែបានឃើញរបស់នោះម្ដងទៀតតែម្ដងហ្នឹងវាច្បាស់ច្បាស់ក្រឡែតដូចថ្ងៃអញ្ចឹងគឺជារូបរាងមនុស្សស្រីសក់វែងបាំងមុខនាងកំពុងតែឈរឱបដៃហាក់ដូចជារងាណាស់អញ្ចឹងភ្លាមនោះខ្ញុំព្រឺក្បាលមែនទែនឬក៏ប្រញាប់រត់ចូលក្នុងផ្ទះដូរខោអាវចូលគេងបាត់ទៅដោយសារតែមានអារម្មណ៍ចម្លែកជាមួយនឹងអ្វីដែលបានឃើញខ្ញុំគេងវិញមិនលក់សោះចេះតែរសាប្រសល់រសាប់រសល់ហើយមួយសន្ទុះធំក្រោយមកភ្លៀងក៏រាំងបាត់ទៅនៅសល់តែរលឹមប្រយប្រយលាយឡំជាមួយនឹងសំឡេងកង្កែបហ៊ីងឡើងត្រឹងអឹងអាប់ខ្ញុំក៏ព្យាយាមសម្ងំបិទភ្នែកក្រែងបានគេងលក់មិនបានប៉ុន្មានផងស្រាប់តែមានអ្វីគោះបង្អួចក្បាលដំណេករបស់ខ្ញុំខ្ញុំភ្ញាក់ព្រឺតឬសម្បល់ខ្ញាក់មិនទាន់បាត់ភ័យផងស្រាប់តែខ្ញុំបានឮសំឡេងគេនិយាយបែបញ័រៗថារងាណារងាណាតែអើយយប់ហ្នឹងនៅផ្ទះម្នាក់ឯងផងមិនបានជាជួបរឿងអញ្ចឹងខ្ញុំបានស្ទុះទៅបើកភ្លើងរកមើលខ្សែកបន្តោងព្រះដែលខ្ញុំដោះទុកក្បែរទូរទស្សន៍យកមកពាក់ហើយសូត្រអ្នកមូរហូតទាល់តែបាត់លែងឮសម្លេងនោះទម្រាំតែសំងំគេងលក់វិញម៉ោងប្រហែលជា3ទៀបភ្លឺបាត់ទៅហើយ